សូមគោរពនិងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណាយដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាភិន សូដាលីស ថាក្លឹបក៏ចូលវត្តក៏ទៅស្រាក៏ផឹកធូចក៏អោចបើរីករាយនឹងជីវិតតាមសម័យកាលតាមពេលវេលាជីវិតរៀបខ្លួនឯងបើអោចតែបំពេញអ្នកណាកុំអោចតែបំពេញអ្នកណាបើបងប្អូនជាទីគោរពរាប់អានបើពាក់ព័ន្ធជាមួយនឹងពេលថ្មីៗតារាសម្ដែងស្រីដ៏មានភាពល្បីល្បាញ បានរបស់ផលិតកម្មអាហារហងអ្នកនាងភិនសូដាលីបានបង្ហាញរឿងរ៉ាវមួយចំនួនដែលខ្លួនធ្លាប់បានឆ្លងកាត់នៅពេលកន្លងទៅហើយបានបញ្ជាក់បាននៅក្នុងគេហទំព័រ Facebook របស់ខ្លួនដើម្បីឲ្យអ្នកគាំទ្របានដឹងបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like តារាសម្ដែងដ៏ស្រស់សោភាននិងជាស្ត្រីម្នាក់ដែលបានមិនងាយចោះចាញ់នៅអ្វីបាន ដែលពិបាកងាយងាយឡើយអ្នកនាងភិនសូដាលីត្រូវបានមហាជនជាច្រើនលើបណ្ដាញទំនាក់ទំនងសង្គម Facebook ស្គាល់និងគាំទ្រចំពោះអ្នកនាងនៅអវ័យដែលសំខាន់នោះអ្នកនាងបានពូពៀយ៉ាងខ្លាំងនៅក្នុងជីវិតជាស្ត្រីមេម៉ាយទាំងវ័យក្មេងនិងបានតស៊ូបើចំណេះរាល់ឧបសគ្គជាច្រើនផងដែរនៅក្នុងឆាកជីវិតដែលធ្វើឲ្យមនុស្សម្នាក់នេះក្លាយទៅជាស្ត្រីម្នាក់ដ៏រឹងមាំនិងមានឆន្ទៈបើពិតប្រាកដដើម្បីមើលថែកូនស្រីសម្លាញ់ចាន់ បានឲ្យរស់នៅក្នុងជីវិតដ៏ល្អប្រសើរជាងនាង100ដងបាន1000ដងឯណោះ ដោយឡែកនៅក្នុងថ្ងៃនេះបាទគឺជាថ្ងៃកាន់បិណ្ឌបាទទី 14 ហើយក៏មានបងប្អូនប្រជាពលរដ្ឋច្រើនបានអញ្ជើញរៀបចំតុបតែងខ្លួនយ៉ាងស្រស់ស្រភាបាទព្រមជាមួយនឹងយកចង្ហាន់វ៉ាន់ជូនផ្កាភ្ញីបាទដាក់ នឹងទេយទានដើម្បីយកទៅប្រគេនព្រះសង្ឃដែលលោកគង់នៅវត្តអារាមនានាដើម្បីឧទ្ទិសកុសលដល់បុព្វការីជនបាទដែលលោកបាន បែកកាយរំលាយឋានទៅកាន់ប្រលោកខាងមុខដែលធ្វើបន់ជូនញាតិមិត្តបាទដែលលោកបានចែកឋានទៅកាន់បាទលោកខាងមុខដោយមិនដឹងថាកើតនៅទីណានោះ ជាស្ដែងអ្នកនាងភិនសូដាលីក៏បានរៀបចំខ្លួនយ៉ាងស្រស់ស្អាតតាមបែបប្រពៃណីខ្មែរដោយមានដាក់ចង្ហាន់ផ្កាភ្ញីដែលអ្នកនាងបានរៀបចំបើរួចជាស្រេចបើសម្ដៅទៅលើបើទៅកាន់ទីវត្តអារាមដើម្បីសាងបុណ្យកុសលនិងឧទ្ទិសបុណ្យជូនញាតិមិត្តបើញាតិដែលលោកបានចែកឋានទៅសូមទទួលបានបុណ្យកុសលដែលនាងបានធ្វើនៅក្នុងថ្ងៃនេះយ៉ាងណាមិញអ្នកនាងក៏បានបង្ហោះរូបភាពអមជាមួយនឹងសារយ៉ាងខ្លីលើបណ្ដាញទំនាក់ទំនងសង
យបង្ហោះបាទជូនបងប្អូនបានទស្សនានៅក្នុង Facebook របស់នាងដោយបានបង្ហោះនឹងប្រើប្រាស់ខ្លឹមសារបាទយ៉ាងដូចនេះថាក្លឹបក៏ចូលវត្តក៏ទៅស្រាក៏ផឹកធូបក៏អង្គបាទរីករាយថ្ងៃជីវិតតាមបាទសម័យកាលតាមពេលវេលាជីវិតរៀងៗខ្លួនបាទឲ្យតែមិនបំពេញអ្នកណាទៅបានប៉ុន្មានវត្តហើយអ្នកអើយបាទនេះជាការលើកឡើងរបស់ Phin Sodalys បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា